អាវុធហត្ថរាជធានីភ្នំពេញឃាត់ខ្លួនជនសង្ស័យ11នាក់បញ្ជូនទៅកាន់តុលាការនៅក្នុងករណីហិង្សាបងប្អូនជាទីគោរពរាប់អាននៅក្នុងពេលថ្មីថ្មីនេះពាក់ព័ន្ធជាមួយនឹងប្រុសស្រីមួយក្រុមដែលមានការបង្កើតទៅជាអំពើហិង្សានិងរហូតដល់កងកម្លាំងសមត្ថកិច្ចនិងក៏ដូចជាអាវុធហត្ថធ្វើការតាមចាប់ខ្លួនជាបន្តបន្ទាប់ដើម្បីយកទៅចាត់ការទៅតាមនីតិវិធីនៃច្បាប់ករណីអំពើហិង្សាកើតឡើងដោយក្រុមជនទំនើងនិងក៏ដូចជាស្រីទំនើងនៅក្នុងពេលថ្មីថ្មីនេះមានការឃាត់ខ្លួនដោយមិនមានការលើកលែងនោះឡើយកងកម្លាំងជំនាញកងរាជអាវុធហត្ថរាជធានីភ្នំពេញស្រាវជ្រាវឃាត់ខ្លួនជនសង្ស័យប្រុសស្រី11នាក់បញ្ជូនទៅកាន់តុលាការនៅក្នុងករណីអំពើហិង្សាកងរាជអាវុធហត្ថរាជធានីភ្នំពេញប្រាប់ឲ្យដឹងថាកាលពីវេលាម៉ោង 5:00 នាទីព្រឹកថ្ងៃទី5ខែកញ្ញាឆ្នាំ2024មានយុវវ័យប្រុសស្រីមួយក្រុមបានធ្វើសកម្មភាពនិងក៏ដូចជាប្រព្រឹត្តអំពើហិង្សាដោយវាយគ្នានិងយកដុំថ្មគប់ទៅលើយុវវ័យមួយក្រុមទៀតបណ្ដាលឲ្យរងរបួសចំនួន6នាក់ប្រុសម្នាក់ស្រី5នាក់នៅចំណុចផ្លូវបេតុងសង្កាត់ចំចៅទី1ខណ្ឌពោធិ៍សែនជ័យនៃរាជធានីភ្នំពេញតែនៅមិនទាន់អចិន្ត្រៃយ៍ក្រុមជនសង្ស័យខាងលើនេះគឺបាននាំគ្នាទៅធ្វើសកម្មភាពវាយលើជនរងគ្រោះនៅផ្ទះម្ដងទៀតនិងក៏ដូចជាក្លាហានគ្មានសំចៃដៃនិងគ្មានខ្លាចរអាឬក៏ខ្លាចញញើតនៃច្បាប់នៅក្នុងវេលាម៉ោងប្រហែលជា 6:30 នាទីព្រឹកថ្ងៃតដែលដែលស្ថិតនៅចំណុចភូមិដំណាក់ធំ2សង្កាត់ស្ទឹងមានជ័យ3ខណ្ឌមានជ័យនៃរាជធានីភ្នំពេញបន្ទាប់ពីឃើញមានវីដេអូផលនឹងនៅលើបណ្ដាញសង្គមកងកម្លាំងជំនាញកងរាជវត្ថុរាជធានីភ្នំពេញគ្រប់គោលដៅនឹងបានបើកការស្រាវជ្រាវរហូតដល់ម៉ោង 13:52 នាទីថ្ងៃដដែលនៅក្នុងមូលដ្ឋានកងរាជវត្ថុខណ្ឌមានជ័យបានធ្វើការឃាត់ខ្លួនជនសង្ស័យប្រុសស្រីចំនួន11នាក់ចំនួនប្រុសចំនួន3នាក់ស្រីចំនួន8នាក់នៅក្នុងចំណោមនោះគឺ13នាក់ករណីពាក់ព័ន្ធជាមួយនឹងអំពើហិង្សាយកមកធ្វើការសាកសួរតាមនីតិវិធីនៃច្បាប់ក្រោយពេលដែលមានវិធានការជំនាញជនសង្ស័យប្រុសស្រី11នាក់គឺបានធ្វើការឆ្លើយសារភាពនិងដូចជាតគ្នាដោយពួកគេពិតជាបានធ្វើសកម្មភាពប្រព្រឹត្តអំពើហិង្សាដោយនាំគ្នាព្រួតប្រព្រឹត្តអំពើហិង្សាដោយយកដុំថ្មគប់ទៅលើជនរងគ្រោះបណ្ដាលឲ្យរងរបួសពិតប្រាកដមែនពីព្រោះថាមូលហេតុពួកខ្លួនគឺមានចំនួនជាមួយនឹងក្រុមជនរងគ្រោះដែលជាបុគ្គលិកនឹងក៏ដូចជាលក់ស្រាក្រឡោកដែលមានទីតាំងនៅក្បែរគ្នាចំពោះក្រុមជនសង្ស័យប្រុសស្រីទាំង11នាក់ត្រូវបានកម្លាំងជំនាញការិយាល័យប្រឆាំងបទល្មើសព្រហ្មទណ្ឌនៃកងរាជវត្ថុឌីជីត្រីភ្នំពេញកសាងសំណុំរឿងបញ្ជូនទៅកាន់តុលាការដើម្បីចាត់ការទៅតាមនីតិវិធីនៃច្បាប់ចំណែកឯបព្វពួកដែលកំពុងតែរត់គេចខ្លួនអាវុធហត្ថឌីជីត្រីភ្នំពេញកំពុងតែស្រាវជ្រាវចាប់ខ្លួនបន្តបន្តទៀតផងដែរដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like